សូមស្វាគមន៍មកកាន់ហងមី Flash News រដ្ឋាភិបាលបញ្ចេញរថយន្តក្រុងចំនួន497គ្រឿងសម្រាប់ដឹកជញ្ជូនបរិវត្តទៅស្រុកកំណើតនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌរដ្ឋាភិបាលបញ្ចេញរថយន្តក្រុងចំនួន497គ្រឿងដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋទៅស្រុកកំណើតនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌដោយមិនគិតថ្លៃសេវាជាមួយនឹងការផ្តល់ទឹកបរិសុទ្ធសម្រាប់ពិសានៅក្នុងពេលធ្វើដំណើរនេះទៀតផងជាមួយគ្នានេះដែរក៏មានការត្រៀមរថយន្តក្រុងចំនួន56គ្រឿងថែមទៀតសម្រាប់ដំណើរកំសាន្តរបស់ប្រជាពលរដ្ឋទៅកាន់ខេត្តទិសឦសានមានដូចជាក្រចេះមណ្ឌលគិរីរតនគិរីនិងស្ទឹងត្រែងថ្លែងនៅក្នុងពិធីបញ្ចុះបឋមសិលាបើការដ្ឋានសាងសង់អគារមជ្ឈមណ្ឌលកណ្ដាលអគារចំណតនិងរោងជាងនិងអគារមជ្ឈមណ្ឌលវេជ្ជសាស្ត្រស៊ីក្លូត្រុងនៅមន្ទីរពេទ្យកាឡាម៉ែតនាព្រឹកថ្ងៃទី16ខែកញ្ញានេះសម្ដេចធិបតីបានណែនាំឲ្យឯកឧត្តមឃុំស្រេងអភិបាលរាជធានីភ្នំពេញរៀបចំរថយន្តក្រុងទាំងនេះដើម្បីដឹកប្រជាពលរដ្ឋទៅស្រុកកំណើតនិងទៅកំសាន្តនៅទិសអេសានដោយឥតគិតថ្លៃសម្ដេចធិបតីបានថ្លែងថាពិធីបុណ្យភ្ជុំបិណ្ឌនេះប្រជាពលរដ្ឋជាច្រើនត្រូវការធ្វើដំណើរទៅផ្ទះអញ្ចឹងខ្ញុំសូមប្រគល់ជូនឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដើម្បីរៀបចំនៅរថយន្តក្រុងដើម្បីដឹកប្រជាពលរដ្ឋទៅលេងស្រុកកំណើតដោយឥតគិតថ្លៃឥឡូវនេះតាមការរាយការណ៍ក្រុងបានបញ្ជាក់ហើយគឺមានរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី30ខែកញ្ញារហូតដល់ថ្ងៃទី4ខែតុលាខាងមុខខាត់ខ្លួនជនសង្ស័យបានម្នាក់ករណីប្លន់សម្លាប់យកម៉ូតូកងរាជអាវុធហត្ថខេត្តឧត្តរមានជ័យនិងកងរាជអាវុធហត្ថខេត្តកំពង់ធំនិងស្នងការស្រាវជ្រាវនិងបង្ក្រាបបទល្មើសកងរាជអាវុធហត្ថលើផ្ទៃប្រទេសដោយមានការសម្របសម្រួលពីព្រះរាជអាជ្ញាទាំងពីរខេត្តនៅថ្ងៃនេះបានធ្វើការឃាត់ជនសង្ស័យមួយនាក់ដែលមានឈ្មោះថាសេងឃាតភេទប្រុសអាយុ46ឆ្នាំមុខរបរកម្មករមានទីលំនៅភូមិអូស្វាយស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យនិងបានដកហូតម៉ូតូមួយគ្រឿងម៉ាក Honda Dream Song ពណ៌ខ្មៅស្រីឆ្នាំ2022ទូរស័ព្ទម៉ាក Oppo មួយគ្រឿងដែលជារបស់ជនរងគ្រោះជនសង្ស័យបានរត់គេចមកលាក់ខ្លួននៅចំណុចភូមិស្វាយស្រុកប្រាសាទសម្បូរខេត្តកំពង់ធំដោយជាប់ពាក់ព័ន្ធទៅនឹងករណីប្លន់សម្លាប់យកម៉ូតូកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2024នេះនៅចំណុចភូមិអូស្វាយស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យបច្ចុប្បន្នជំនាញអាវុធហត្ថខេត្តកំពង់ធំបានធ្វើកំណត់ហេតុប្រគល់ជនសង្ស័យខាងលើដើម្បីនាំខ្លួនមកទីបញ្ជាការកងរាជអាវុធហត្ថខេត្តឧត្តរមានជ័យសមត្ថកិច្ចបំផ្លាញចោលប៊ឺនិងឈីសខូចគុណភាពជាង11តោនផលិតផលប៊ឺនិងឈីសខូចគុណភាពនិងគ្មានសុវត្ថិភាពចំនួន1060កេសត្រូវបានសមត្ថកិច្ចជំនាញបំផ្លាញចោលទៅតាមនីតិវិធីដើម្បីកុំឲ្យប៉ះពាល់ទៅដល់សុខភាពអ្នកប្រើប្រាស់ផលិតផលប៊ឺនិងឈីសទាំង1060កេសនេះត្រូវបានមន្ត្រីអគ្គនាយកដ្ឋានកបបស្ទាក់ចាប់បានកាលពីថ្ងៃប្រហ័សសប្តាហ៍មុនហើយត្រួតពិនិត្យជាក់ស្ដែងឃើញថាខូចគុណភាពនិងគ្មានសុវត្ថិភាពបណ្ដាលមកពីដាច់ចរន្តអគ្គិសនីនៅក្នុងអំឡុងពេលដឹកជញ្ជូនតាមកប៉ាល់នៅលើសមុទ្រដែលមិនអាចប្រើប្រាស់ជាម្ហូបអាហារសម្រាប់មនុស្សបរិភោគទៀតទេសមត្ថកិច្ចចាប់ចោលលួចមេគោនិងអ្នកទទួលផលចោរកម្មនៅឯខេត្តពោធិ៍សាត់ចោរលួចគោម្នាក់និងអ្នកទិញចំនួន2នាក់
ត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅថ្ងៃច័ន្ទនេះជាមួយនឹងកោយន់កន្ត្រៃមួយគ្រឿងដឹកមេគោចំនួន2ក្បាលហើយសមត្ថកិច្ចបានបញ្ជាក់ទៀតថានៅក្នុងចំណោមជនសង្ស័យទាំង3នាក់មានឈ្មោះថាម៉ូមីភេទប្រុសអាយុ26ឆ្នាំជាចៅលួចគោចំណែកឯ2នាក់ទៀតដែលជាអ្នកទទួលទិញគោរួមមានឈ្មោះសុសលីភេទប្រុសអាយុ35ឆ្នាំនិងឈ្មោះស៊ីមសុសទិញគោក្នុងតម្លៃ2លាន20ម៉ឺនរៀលចំពោះការចាប់ខ្លួនជនសង្ស័យទាំង3នាក់ធ្វើឡើងតាមបណ្ដឹងរបស់ជនរងគ្រោះដែលជាម្ចាស់គោមានឈ្មោះថាសុនីភេទប្រុសអាយុ57ឆ្នាំរស់នៅភូមិសៃខុំប្រងិលស្រុកភ្នំក្រវ៉ាញ់ខេត្តពោធិ៍សាត់អ្នកចោះឈ្មោះបោះឆ្នោតថ្មីមានជាង17ម៉ឺននាក់ខណៈអ្នកត្រូវលុបឈ្មោះចេញពីបញ្ជីប្រមាណ10ម៉ឺននាក់ឯកឧត្តមហេលសារ៉ាត់សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានឲ្យដឹងថាគិតត្រឹមថ្ងៃទី15ខែកញ្ញាឆ្នាំ2024លទ្ធផលបណ្ដោះអាសន្ននៃការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតតាមឃុំសង្កាត់មានអ្នកចោះឈ្មោះបោះឆ្នោតថ្មីចំនួន171,030នាក់នៅក្នុងនោះស្រីចំនួន86,060នាក់គណៈដែរអ្នកដែលត្រូវលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតមានជាង10ម៉ឺននាក់បើតាមប្រសាសន៍របស់ឯកឧត្តមបានឲ្យដឹងទៀតថានៅក្នុងដំណាក់កាលនៃការធ្វើបច្ចុប្បន្នបញ្ជីបោះឆ្នោតនេះមានអ្នកស្នើសុំកែតម្រូវទិន្នន័យនៅក្នុងបញ្ជីបោះឆ្នោតមានចំនួនជាង 25,000 នាក់អ្នកផ្ទេចូលក្នុងឃុំសង្កាត់ថ្មីមានចំនួនជាង 52,000 នាក់ជាបណ្ដោះអាសន្នអ្នកមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនៅក្នុងឆ្នាំ2024នេះមានសរុបចំនួន 9,089,527 នាក់ស្មើទៅនឹង 89.05% នៅក្នុងនោះស្រីជាង5លាន30ម៉ឺននាក់សូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash News